먹고 있죠. Je voudrais juste faire une remarque rapide, peut-être deux d'ailleurs. C'est un expert et non pas une experte qui a témoigné dans le dossier numéro 1 et qui revient ici. Et je trouve qu'il est déplacé d'indiquer dès à présent que cet expert pourrait faire des déclarations qui seraient inappropriées. Je crois qu'il faut d'abord l'entendre et ne pas lui faire un procès d'intention de cette façon. Ça me paraît déplaisant et déplacé. Merci, Monsieur le Président, et bon après-midi à tous les juges. Effectivement, hier, il y a eu une demande de la partie défendresse qui représente Nunchia concernant cet expert et le temps qui est alloué aux différentes parties. Nous estimons que, et nous rejoignons cela, l'email qui a été envoyé par Mme Katrina Nathalie au nom
ក៏ពីក្រៃលោកនួនជានឹងពីដតីទៀតដែលមានការពាក់ព័ន្ធនឹងពេលវេលានេះអង្គជំរះនឹងយកបញ្ហានេះទៅពិចារណាសម្រេចនៅពេលវេលាខាងមុខនេះហើយពីព្រោះសំណើនេះអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងនៃភាពសំខាន់ឬក៏ភាពចាំបាច់នៃសំណួរដែលសួរឡើងដោយមេធាវីនមុខតំណាងដើមរដ្ឋនីដែលភាគីពាក់ព័ន្ធនឹងអាចថាតាំងសំណួរបែបណាឬក៏ត្រូវការការពេលវេលាសមស្របបែបណានោះ ដូច្នេះបញ្ហានេះអង្គជំរះនឹងពិនិត្យពិចារណាទៅតាមស្ថានភាពជាក់ស្ដែងនាពេលខាងមុខមន្ត្រីរដ្ឋបាលតុលាការជួយគាត់ចូលមកកាន់កន្លែងផ្ដល់សកម្មក្នុងបន្ទុកតុលាការ សួស្តីលោកអ្នកជំនាញតើលោកអ្នកជំនាញឈ្មោះឈឹមសុធារាអញ្ចឹងពិតមែនដែរទេ បាទសូមគោរពលោកប្រធានសូមគោរពអង្គជំនុំជម្រះខ្ញុំបាទឈ្មោះឈឹមសុធារាពិតប្រាកដមែន បាទអរគុណលោកឈឹមសុធារាតើលោកមានអាយុប៉ុន្មានឆ្នាំ ខ្ញុំបាទអាយុ 45 ឆ្នាំ បាទអរគុណហើយតើទីលំនៅសប្តាហ៍ថ្ងៃរបស់លោកនៅទីកន្លែងណាហើយលោកប្រកបមុខរបរធ្វើអ្វីដែរ ទីលំនៅសប្តាហ៍ថ្ងៃខ្ញុំបាទរស់នៅផ្ទះលេខ 2 លេខ 4 ផ្លូវអុកញ៉ាវៀងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខហើយមុខរបររបស់ខ្ញុំបាទគឺជាគ្រូពេទ្យឯកទេស ខាងជំងឺផ្លូវចិត្តនិងជានាយកអង្គការចិត្តសង្គមអន្តរវប្បធម៌កម្ពុជា បាទអរគុណលោកសុធារា តាមរបាយការណ៍របស់កម្លាំងជីសមនការការពិគ្រោះមិញថាតាមសមត្ថភាពដែលលោកអាចដឹងគឺលោកមិនមានជាប់ចំណងញាតិលោហិតឬក៏ញាតិពន្ធជាមួយនឹងភាគី ដែលមិននឹងរដ្ឋវិនីនៃរឿងក្តីនេះទេហើយក៏មិនជាប់ញាតិពន្ធឬក៏ញាតិលោហិតជាមួយនឹងជនជាប់ចោតទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផនដែរតើពិតមែនដែរឬទេបាទពិតប្រាកដហើយលោកប្រធានបាទអរគុណហើយតាមរបាយការណ៍ដដែលគឺថាលោកបានស្ពឺសម្បត់ឲ្យហើយមុននឹងចូលមកកាន់កន្លែងផ្ដល់សេវាកម្មនៅក្នុងបន្ទប់សកម្មភាពនេះតើពិតមែនដែរទេ បាទពិតប្រាកដហើយបាទបាទអរគុណហើយអង្គជំរះសូមជម្រាបជូនភាគីនៃរឿងក្តីថានៅក្នុងកិច្ចដំណើរការនៃទីសំណាកាពិភាក្សាដេញដោលស្ដាប់សេចក្តីកម្មហើយអ្នកជំនាញរូបនេះអង្គជំរះដល់វិទ្យាជូនទៅសហមិត្តវិនិយោគដំណាងដើមរងរដ្ឋវិនិយោគនៅតាំងសម្មតដេញដោលមុនភាគីដទៃទៀតនៅរឿងក្តីបាទហើយពេលវេលាដែលបានកំណត់ នេះគឺមានរយៈពេលមួយម៉ោង43នាទីសូមអញ្ជើញបាទសូមគោរពលោកធានសូមគោរពលោកលោកស្រីចាក្រមភិក្ខីអង្គសាវនាការទាំងមូលសូមជម្រាបសួរលោកអ្នកជំនាញខ្ញុំមានសំណួរមួយចំនួនសម្រាប់សួរលោកហើយបន្ទាប់ពីខ្ញុំបញ្ចប់សំណួររបស់ខ្ញុំលោកស្រី អេលីザเบតស៊ីមីណូហ្វនឹងបន្តសំណួរពីខាងដើមបណ្ដឹងរដ្ឋវិញនេះពាក់ព័ន្ធទៅនឹងអ្វីដែលជាជំនាញរបស់លោកជាបឋមតើលោកអាចជម្រាបអង្គសាវនាការបានទេអំពីការសិក្សារបស់លោកពាក់ព័ន្ធទៅនឹងជំនាញផ្នែកចិត្តសាស្ត្របាទសូមលោកជួយបំភ្លឺ
បាទសូមអរគុណលោកមេធាវីនាំមុខខ្ញុំបាទបានសិក្សាខាងផ្នែកវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលភ្នំពេញដែលបញ្ចប់នៅក្នុងឆ្នាំ1992ហើយបន្តមកនៅឆ្នាំ1994ខ្ញុំបាទបានបន្តការសិក្សាផ្នែកឯកទេសខាងជំងឺផ្លូវចិត្តនឹងជាមួយសាកលវិទ្យាល័យអូស្លូរបស់ប្រទេសន័រវេសនិងសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលហើយដែលបានបញ្ចប់ការសិក្សារយៈពេល4ឆ្នាំនៅក្នុងឆ្នាំ1998ហើយបន្តមកនៅឆ្នាំ99ទៅឆ្នាំ2000ខ្ញុំបានបន្តការសិក្សាបន្តទៀតថ្នាក់អនុបណ្ឌិតនៅសាកលវិទ្យាល័យ New South Wales នៃប្រទេសអូស្ត្រាលីហើយដែលខ្ញុំបានបញ្ចប់សញ្ញាបត្រអនុបណ្ឌិតនៅឆ្នាំ2000សប្តាហ៍នេះខ្ញុំបាទកំពុងតែបន្តការសិក្សាថ្នាក់បណ្ឌិតទៀតខាងផ្នែកបណ្ឌិតទស្សនវិជ្ជាខាងផ្នែកសុខភាពផ្លូវចិត្តហ្នឹងនៅសាកលវិទ្យាល័យ Monash នៃប្រទេសអូស្ត្រាលីហើយសប្តាហ៍នេះខ្ញុំនៅក្នុងជាបេក្ខជននៅក្នុងឆ្នាំចុងក្រោយដែលរៀបនឹងចិត្តនឹងបញ្ចប់ការសិក្សាហើយបាទបាទសូមអរគុណសំណួរបន្តរបស់ខ្ញុំខ្ញុំចង់សុំសួរលោកពាក់ព័ន្ធទៅនឹងប្រវត្តិការងាររបស់លោកវិញម្ដងថាតើលោកអាចជម្រាបអំពីប្រវត្តិការងាររបស់លោកបានទេជាពិសេសពាក់ព័ន្ធទៅនឹងជនរងគ្រោះនៃសម័យខ្មែរក្រហមអញ្ចឹងប្រវត្តិការងារទូទៅរបស់លោកហើយនឹងប្រវត្តិការងារពាក់ព័ន្ធទៅនឹងជនរងគ្រោះដែលលោកធ្វើផ្ទាល់សូមអរគុណបាទសូមអរគុណលោកមេធាវីក្នុងផ្នែកវិស័យសុខភាពផ្លូវចិត្តនេះខ្ញុំបាទបានធ្វើការរយៈពេលប្រហែលជា19ឆ្នាំហើយបាទអញ្ចឹងខ្ញុំបាទជាអ្នកឯកទេសមួយក្នុងចំណោមអ្នកឯកទេស10អ្នកមុនគេបំផុតនៅប្រទេសកម្ពុជាក្រោយពីសម័យរបបខ្មែរក្រហមហើយខ្ញុំបាទចាប់ធ្វើការជាមួយជនរងគ្រោះដោយរបបខ្មែរក្រហមដោយផ្ទាល់និងជាពិសេសតាក់ទងទៅនឹងជនរងគ្រោះនៅក្នុងមន្ទីរឃុំឃាំងស21ហ្នឹងគឺតាប់ចាប់តាំងពីឆ្នាំ90ចន្លោះ95ឬ96 2005ហើយ2006លោកមកដល់ពេលហ្នឹងបាទតើក្រៅពីជនរងគ្រោះនៃស21លោកមានធ្វើការងារផ្នែកសុខភាពផ្លូវចិត្តជាមួយជនរងគ្រោះផ្សេងទៀតដែលទេដែលជាជនរងគ្រោះនោះជាជនរងគ្រោះតាំងពីសម័យខ្មែរក្រហមមកបាទខ្ញុំបាទជាពិសេសអង្គការរបស់ខ្ញុំបាទដែលធ្វើការហ្នឹងបានធ្វើការនៅជាមួយនឹងជនរងគ្រោះដោយសម័យខ្មែរក្រហមហ្នឹងយ៉ាងច្រើនជនរងគ្រោះដោយសារការរំលោភជនរងគ្រោះដោយធ្វើអំពើទរណកម្មហើយនឹងអ្នកជំងឺផ្សេងផ្សេងទៀតដែលខ្ញុំបាទផ្ទាល់ហើយនឹងអង្គការរបស់ខ្ញុំបានព្យាបាលជាទូទៅសុទ្ធតែរងនៅអំពើទរណកម្មនិងការធ្វើបាបការប៉ះទង្គិចផ្លូវចិត្តពីសម័យខ្មែរក្រហមទាំងអស់បាទកាន់តែជាក់ច្បាស់ថែមទៀតតើលោកមានបានឬក៏អង្គការរបស់លោកមានធ្វើការជាមួយដើមបណ្ដឹងរដ្ឋវិញនេះនៅក្នុងករណី002នេះដែរទេបាទមានគឺដើមបណ្ដឹងរដ្ឋបវេណីនៅក្នុងករណី01និង02ដែលពួកយើងកំពុងធ្វើការជាមួយរាល់ថ្ងៃបាទនៅក្នុងពាក់ព័ន្ធទៅនឹងជនរងគ្រោះជាទូទៅនៃសម័យខ្មែរក្រហមនោះតើលោកអាចជម្រាបអំពីលទ្ធផលដែលលោកបានធ្វើការជាមួយពួកគាត់កន្លងមកថាតើពួកគាត់មានផលប៉ះពាល់អ្វីខ្លះបន្ទាប់ពីអ្វីដែលគាត់បានទទួលរងនៅសម័យខ្មែរក្រហមនោះបាទខ្ញុំអាចនិយាយថាភាគច្រើននៃជនរងគ្រោះដែលយើងធ្វើការជាមួយដែលយើងផ្ដល់សេវាសុខភាពផ្លូវចិត្តនោះ
ือรองในการปักตังกิจพลังจัดยังฉันประสันบายังมือแต่สมบอกราวได้ทำมือเรียงกอดขังกราวยังเหมือนบ้านปิพิษาสูนอมกอดคือยังมือเตอร์หักโดยจีกอดนั่งมีนแหลกขณะธรรมดาคนไทยในเป็ดได้ยังจับดามสู่อันปีประวัติบอกกอดบ้านเชื่อยังจับดามสู่นอมอันปีการรุ่นในบอกกอดในขนมระบบขมายกับหอมสู่นอมอันปีบอมปอนในเป็ดนั่นยังจับดามดังทากอดรองในกาปักถึงกิจพลอยจัดอย่างคลั่งปีระบบคนไทยโดยสารการชีวิตเพียบรุ่นในประจำทั้งไงโดยสารการลำบากในการรุ่นในทั้งไงถือกอดนั่งไอมีแหละกันนะมวยได้ยังมือเตอร์ทากอดมันมีการปักปอลคางพลอยชัดโดยสากอดในแต่อาจบัดต่อสกรรมเปียบานจังเชื่อสลบเตอร์เข้มกระดากอดหนึ่งพิจารณาในจนรองกรุ๊ปแบบปุยยังเธอการจมวยคือมีปัญหาพลอยชัดปักตั้งกิจพลอยชัดรันตาโลกอาจมเรียบบานเตะเอาไว้คลาดได้ที่สัญญาได้เพื่อยังคืนท่าปุกกอดเมียนกาปะตรงกิจภายในเพลย์จัดบัดยังเมียนวิธีศาสตร์ในขนมกาสลายเฉลี่ยในขนมกากำนัดท่ากอดนั่งอาจเมียนกาปะตรงกิจเพลย์จัดวิธีหอยังบานในขนมวิสัยสกปรกเพลย์จัดคือยังปลาหลงวัวสำหรับวัวแหวนโรคสัญญาได้ผู้กอดเมียนจิตุเตอร์ก็ยังสังเกตเคยท่ากอดนมียนกาอยู่สอบอักระจราอันกอดนมียนคิมซองจังสมิจฉาปฏิกรรมพลอยชัดได้กอดเมียนนั่งอาจเมียนและกันละเชียจมงือเนี่ยคละอาจเมียนเชียจมงือได้ภาษาอังกฤษท่า post traumatic stress disorder หรือก็ PTSD นั่งอาจเมียนเชียจมงือบาสบาสอาจเมียนจมงือทะเลตักชัดอาจมีนจังงือทับบารอมให้เนี่ยคลาเตียนอาจมีนจังงือสังไซจังงือพารานอยได้การมอปิกาทเวตุรนกรรมดอกทงงอนังกาตามดามตะลือปุกอดต่างอ่อนนั่งให้จมพัวโรคสัญญาได้ยังเคยได้กอดมีนเชียประจำนั่นคือการนักเคยลางวิ่งปีเรื่องรายได้กอดทลอบชูบเตะเชียประเสริฐโนเปได้กอดนังมีนได้ท่าสัญญารมโยจไอ้มวยจมพัวประกาศมวยได้สดเดียงจมพัวเอาไว้ได้กอดรอบจูบประเทศถวยกอดรมลักลางเว้นเนื้อโรคสัญญาต่างอ่อนโน่ให้จุนกาลกอดยูสอบอักระอมปีกาดังสำหรับอมปีกาถวยบาอมปีกาสลับระบบบองปอนหรือก็ยูสอบอมปีเคยท่าบองปอนได้เนี่ยสลับเตือนนุ่งรุ่นเนื้อเวทนีหลุมบาหรือก็โรคเคยท่ากอดรองตุนตุนกรรมไอเซมเซไฮบอมปอนคลาติธายูซับฮะโดยจีนในจอบนครนงตรงได้เรือกลุ่นมันรู้จีดามจังสัญญาต่างอ่อนนั่นคือจีสัญญาได้มันเจ้าท่าก่อนนักมีนกาปะถึงเกิดพลอยจัดให้แหลกขณะบอกนั่นคือแหลกขณะสุดเดียงนั่งทรมติกอีวันฟันติกาได้กอดบานจูประเทศในครนงสมัยขมายกับหอมนั่นบานมันโลกบานเลิกอัมพีสัญญาบุญบุญยาง PTSDกับบาสบาสให้นักสัญญาณปีเซนเตียดจำมันเป็นที่ไหนจำเนียนมันจำทีถ้าตาลูกอาจบัญเจอปีสัญญาณในมวยในมวยในโลกบาลยังนั่งให้แหล่งขณะเราบอกจุดรองครัวนั่งมีสัญญาณระเบียบไม่แต่มีสัญญาณมวยนั่งบาดยมสมเลิก PTSD มวยให้นั่งบาสบาสมวยจ้ะปีพรัว PTSD คือเชียสัญญามวยได้เนสราเชียร์จิตรันได้แต่งแต่เลิกยกมอนิเยธาปีจีจนขมายังมีปัญหาพลอยชัดพลอยสากรมีน PTSD มีนวิบัติพลอยชัดกราบิกาปะตังเกิดจำพวกสัญญาระบบ PTSD หรือก็วิบัติพลอยชัดกราบิกาปะตังเกิดนั่งคุณจังจะท่าปุกอดนั่งตายแต่นักเคยลางวิ่งในเรื่องรายเด็กการลางการนักเคยลางวิ่งนั่งอาจนักเคยในขนมเปลือกไงได้กอดตายมีนารอมท่าเรื่องรายนั่งหักโดยจีกับปงการลางหายการนักเคยลางวิ่งนั่งจนการอาจเคยนับไปจบนับไปจบเชี่ยไปแทรกขนมเปลือกได้กอดสบันกอดสบันอักระ
ដែលតាក់ទងទៅនឹងការភ័យខ្លាចភ័យរន្ធត់យ៉ាងខ្លាំងចំពោះព្រឹត្តិការណ៍ហើយចំណុចសំខាន់ទី2គឺការជៀសវាងគាត់គិតជៀសវាងគឺគាត់អត់ចង់និយាយអំពីរឿងរ៉ាវដែលកើតឡើងទេគាត់មិនចង់ទៅជួបកន្លែងដែលគាត់ធ្លាប់រងនៅការធ្វើបាបធ្វើទរណកម្មនោះទេឬក៏គាត់មិនចង់ពិភាក្សាអំពីស្ថានភាពណាដែលតាក់ទងធ្វើឲ្យគាត់នឹងនឹកឃើញឡើងវិញនៅរឿងរ៉ាវដែលគាត់ធ្លាប់ជួបប្រទះនោះទេហើយសញ្ញាទី3ដែលយើងឃើញច្រើនហ្នឹងគឺជាសញ្ញាដែលតាក់ទងនឹងរាងកាយគឺទន្ទឹមនឹងការកិច្ចវាទន្ទឹមនឹងការយល់សពអាក្រក់គាត់ញ័រទ្រូងច្រើនដូចគាត់ថប់ដង្ហើមគាត់ត្រជាក់ដៃត្រជាក់ជើងគាត់មានលក្ខណៈភ្ញាក់ភ្ញាក់ដូចថាមានរំញោចអីបន្តិចបន្តួចធ្វើឲ្យគាត់នោះភ្ញាក់នឹកឃើញទៅដល់រឿងរ៉ាវដែលគាត់ធ្លាប់កើតហ្នឹងហើយទន្ទឹមនឹងធ្វើឲ្យគាត់គេងមិនលក់គាត់ឈឺក្បាលគាត់ឈឺចុកចាប់ដៃជើងគាត់តានតឹងនៅក្នុងសាច់ដុំអីជាដើមបាទហ្នឹងគឺជាសញ្ញាដែលតាក់ទងទៅនឹង PTSD ប៉ុន្តែខ្ញុំបានធ្វើការស្រាវជ្រាវមួយពីព្រោះ PTSD គឺជាសញ្ញាដែលជាជំងឺដែលបង្កើតឡើងដោយប្រទេសដោយអ្នកជំនាញនៅលោកខាងលិចហើយចំពោះប្រទេសខ្មែរយើងខ្ញុំគិតថាលក្ខណៈប៉ះទង្គិចផ្លូវចិត្តនឹងមានលក្ខណៈខុសដល់ឡៃខ្លះដែលដោយសារតាក់ទងទៅនឹងវប្បធម៌របស់យើងខ្ញុំលើកឧទាហរណ៍ថាបងប្អូនយើងគាត់មានលក្ខណៈដូចថារុញរាបន្ថែមនឹងរោគសញ្ញាដែលមាន PTSD ខ្ញុំរៀបរាប់ខាងលើសញ្ញារបស់គាត់ដូចជាដូចថាគាត់មិនហ៊ានប្រឈមមុខទេក្រោយពីការប៉ះទង្គិចផ្លូវចិត្តគាត់មិនមានគំនិតដូចដើមគាត់មិនអាចធ្វើការសម្រេចចិត្តគាត់ចុះញោមគេបាទពីព្រោះសម័យហ្នឹងគឺគាត់រងនៅការធ្វើទរណកម្មខ្លាំងហើយយើងបានដឹងហើយថានៅសម័យខ្មែរក្រហមហ្នឹងគឺខ្មែរយើងបានប្រើពាក្យមួយថាដាំដើមកអញ្ចឹងសញ្ញាហ្នឹងវាអាចជាសញ្ញាមួយនៃការប៉ះទង្គិចផ្លូវចិត្តជា trauma បែបលក្ខដែលស្របតាមលក្ខណៈវប្បធម៌កម្ពុជាយើងជាងគាត់មិនទុកចិត្តខ្លួនឯងគាត់រៀងចាលដោយថាបងប្អូនគាត់រៀងចាលគាត់ចោះជាចំណាំហើយគាត់លែងចង់ធ្វើអីហើយគាត់ខ្លាចគាត់បាត់បង់នៅសកាអាណិតអសូរហើយនឹងទំនាក់ទំនងជាមួយអ្នកដតីអញ្ចឹងសញ្ញាទាំងអស់ហ្នឹងគឺជាសញ្ញាដែលយើងអាចមើលឃើញបន្ថែមពីសញ្ញា PTSD ដែលមាននៅក្នុងការរៀបរាប់របស់ប្រទេសលោកខាងលិចហើយទន្ទឹមនឹងហ្នឹងក៏យើងឃើញមានជំងឺធ្លាក់ទឹកចិត្តធ្លាក់ទឹកចិត្តដោយថាគាត់អស់សង្ឃឹមចំពោះអនាគតពីព្រោះគាត់បានបាត់បង់ច្រើនណាស់ពីសម័យខ្មែរក្រហមហ្នឹងការបាត់បង់ហ្នឹងធ្វើឲ្យគាត់នឹងដូចជាបាត់បង់ផ្ទះសម្បែងនៅពេលដែលគាត់ចេញពីគេចលះចេញពីផ្ទះចេញពីភូមិឋានត្រឡប់មកវិញមិនមានអីត្រឡប់មកវិញមិនបានជួបបងប្អូនពីព្រោះបងប្អូនត្រូវគេសម្លាប់ត្រឡប់មកវិញបាត់បង់នៅឱកាសផ្សេងអញ្ចឹងសញ្ញាធ្លាក់ទឹកចិត្តនឹងដែលយើងអាចឃើញជួនកាលគាត់ឈានរហូតដល់ការចង់សម្លាប់ខ្លួនឬក៏សម្លាប់ខ្លួនទៀតបាទអញ្ចឹងទាំងអស់នេះគឺជារោគសញ្ញាដែលខ្ញុំដែលលោកមេធាវីបានសួរបាទចុះចំណែករោគសញ្ញា paranoia អាហ្នឹងយ៉ាងម៉េចវិញរោគសញ្ញានេះមិនសូវឃើញទេប៉ុន្តែឃើញមានអ្នកជំងឺខ្លះដែលខ្ញុំបានជួបប្រទះដោយសារការដែលគាត់ត្រូវធ្វើទរណកម្មចោតប្រកាន់ថាជាគិញសម្ងាត់ចោតប្រកាន់ថាជានេះជានោះជាដើមហ្នឹងអញ្ចឹងហើយបូកនឹងរួមនឹងការទរណកម្មអីហ្នឹងនៅពេលដែលគាត់ចេញពីមន្ទីរឃុំឃាំងធ្វើឲ្យគាត់មានលក្ខណៈភ័យហើយគាត់សង្ស័យខ្លាចគេតាមដានគាត់សង្ស័យថាគេនឹងមកតាមសម្លាប់គាត់ឬក៏ជាគិញណាមួយមកតាមដានគាត់ជាដើមហើយយើងជួបប្រទះម្ដងម្កាលចំពោះអ្នកជំងឺដែលមានជំងឺផ្លូវចិត្តធ្ងន់ធ្ងរបាទបាទសញ្ញាទាំងអស់នេះតើលោកអាចជម្រាបបានទេពីក្រោយពីរបបខ្មែរក្រហមឬក៏ក្រោយពីពេលដែលគាត់ទទួលរងនៅអង្គហេតុឬហេតុការដែលធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តរបស់គាត់រហូតមកដល់ឥឡូវនេះថាតើជនរងគ្រោះទាំងអស់នោះមានស្ថានភាពប៉ះពាល់ផ្នែកផ្លូវចិត្តរបស់គាត់ប្រែប្រួលយ៉ាងណាខ្លះខ្ញុំប្រហែលជាមិនយល់សំណួររបស់លោកមេធាវីសូមបញ្ជាក់ម្ដងទៀតបាទ
Lúc ban miền bắc xa thả chôn rong cua này sẽ mai khai cả hóm tua rong được phò bạc phò này phơi chật tăng pì pê đại quạt tua rong ông hẹt đại nôm ai bạc phò phơi chật bạc quạt pì tập bông rồi hốt mà đòn bạc chật bòn đi thà ta cả sổ xa bỏ lục ban sự kiện khơi thả ca bạc phò này phơi chật năng miền ca bài prul dạng nà bị muốn kháng hay là lực sau rồi gò bật cả bà bọt lợi trận việc bật lên miền tây hơi bật sau mọi cơn chấm phù hợp cả mình chạy là sầm nổ lang vinh chúng bạn sau mình chạy tha person bà phụ quan mình tự tuôn nơi cả phía bà mình tự tuôn nơi sẽ và quan trò mình tự tuôn nơi cả bất xa ít xem xanh tế xảy nhá nâng mình toàn bắt tên tế dân mơ tới được chung chung rượu vì môn mơ tới hạ quát đôi chìa mình miên lạc nạ bảnh hạ ấy bố quát miên ca thơ ca nghe thoa mặt đá bắn tế xảy nhá nâng ách nâng ca miên bảo sân bảo miên ca bất tử ca nà môi ách rùm nhôi ai quát nâng nức khơi lăng vinh xảy nhá nâng ách nâng khơi lăng phìm chân xảy nhá nâng mình toàn bắt tên tế châm nay chạy nẹ đại tử ban ca phía bá dương khơi tham miên phía bảo xa bạn phần tái ca phía bá này cứ tiêm tia rồi dạp bê dù bạn hay tiêm tia ca cho rùm cực này tặng mình trông ta vì say sọc phía phần chất nâng tê ca quam trô tàng bì kháng phần chất báp ca quam trô tàng bì kháng sức ca quam trô tàng bì lược cầm phố chi vừa phía bây giờ đám nằm bây giờ nâng ai chia sát báo nông rồi dạp bê dù ông vầy bạn dương vừa một đời lại xem rap đam bận đăng rồi vậy nên không cần này xôn xôn pi vinh thật ta tất tập hiệp đại dương ban bị xa khi này xem rap chuyên đồng cua tu tư nắng âm pi cả chi chập này phải chật và quát miễn đôi khi này xem rap đam bận đăng rồi vậy nên không cần này xôn xôn pi đại lục ban thôi cả chỉ mùi đại thế bạn riêng mà tôi lại to tôi chưa nhìn lục cổ pế. Thank you, Mr. President. I object to this question. Nhưng I am not chúng sure tôi, if the lời xâm lược này đại khi mà expert knows what these civil parties have testifies what they have said đừng even if they away đã đam đang rõ nên bạn bắt sẽ khai cam được ở tụ bay has got investigated by him examined by him so this expert cannot possibly say anything relevant about nè chấm nè này có mình ai như vậy away về quan đến năng ca chi chấp this week and last week đang bắt đang rõ bên này đã dùng bàn sắp đáp sắp đáp này sắp đáp cái lo otherwise he cannot say anything sensible đây chúng ta khi mà person bà con person bà mình mình chỉ cả tìm xem anh thấy còn phải chỉ mình anh về về ở bàn thì nó sắp nơi nó bên này. Xong anh nhận được thiền. Nè chấm ní anh còn chỉ nè sọc xa từ lời cà pa hoa này chơi chết nơi chôn đồng cua sau máy máy cỏ hòm hai lô cầm biến cà sọc xa vẽ pon từ đồng chôn đồng cua đám đại chế đám một đồng rồi với ní phòng đại được chứ nè lộ miền sản phẩm phía bình lên được nông ca đăng hay nâng viết tầm lại em bị ở với đại chi phòng phát phòng này phải chất sản phẩm từ đó là chuyên đồn của đôi chi đảm bảo đồng rộn với những nông ca này xôn xôn phí này đối chứ này nhầm kịch thà xâm nua đại nhầm bản lực này cứ chỉ xâm nua đại xóm xóm xâm nạp nẹ chùm nến này chỉ phải xét tuyết từ tiết đòi xa lục chấm thi ra chỉ nhẹ chấm liếng quận miền lật tập hiệp nội công ca vi chấm lai ở pì Paul này bạn xong lục bát thiên anh nhàn ao giờ nhẹ chấm liếng chay xem đồ này xem ao quân lục thiên sốp chơi nằm nàng sao về nhá
Merci, Monsieur le Président. Tout à l'heure, j'ai noté que l'expert avait dit qu'il avait non seulement travaillé avec des parties civiles constituées dans le dossier 1, mais également avec des parties civiles constituées dans le dossier 2. Donc, il me semble que la question est justifiée, puisqu'il a lui-même dit avoir travaillé avec certaines de ces parties civiles. Il n'a pas dit lesquelles, mais en tout cas, il a lieu de pouvoir donner l'occasion de préciser quelles sont ses conclusions après avoir travaillé avec ces parties civiles. If I may quickly reply, Mr. President, this is sensitive medical information, and at least people would like to know if there's a waiver of these I'm not quite sure if we should be discussing the medical history of the civil party who have been testifying. ផ្នែកវិទ្យាសាស្ត្ររបស់ដើមបណ្ដឹងរដ្ឋប្រវេណីឬក៏អត់តែយើងគួរភាសាអត់នៅពេលនេះអរគុណគុលភិរៈជូនទៅលោកត្រីចក្រមសិវរៈហើយដើម្បីសម្រេចលើសេចក្តីជំទាស់របស់មេធាវីអន្តរជាតិកាត់ក្រីលោកនុនជាលើសំណួរចុងក្រោយដែលសួរឡើងដោយមេធាវីនាំមុខតំណាងដើមដងរដ្ឋប្រភេទនេះចំពោះអ្នកជំនាញសូមអញ្ជើញលោកត្រីចក្រមចក្រមខត្តរាយសូមអរគុណលោកប្រធានសហមេធាវីនាំមុខតំណាងដើមបណ្ដឹងរដ្ឋប្រវេណីគួរដាក់សំណួរទៅអ្នកជំនាញគួរចោទសំណួរទៅអ្នកជំនាញអំពី experiences
of trauma that the civil parties have described in the courtroom and asked his expert opinion on it. This means that the objection is upheld because the expert, you have not established whether the expert knows what specific trauma or symptoms of trauma that the civil parties have described in court. And he certainly cannot refer to his own knowledge at a therapeutic level of any individual civil party. So you will have to describe and ask him if in his expert opinion this is a symptom of the trauma that he has been describing or not. And you don't need to go exhaustively through what the civil parties have done, but just a few examples might be of assistance. Have I made that clear enough for you? Thank you, Mr. Chair. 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 សហការីរបស់ខ្ញុំអេលីសាបេតស៊ីមីណូហ្វូគាត់នឹងលើកអំពីបញ្ហានេះជាក់លាក់ដូច្នេះហើយបានជាខ្ញុំបានលើកខ្ញុំលើកដែលមានលក្ខណៈជាទូទៅច្រើនជាងហើយដូច្នេះខ្ញុំសូមអនុញ្ញាតបន្តសំណួរដែលមានលក្ខណៈជាក់លាក់ជាងមុនបាទ Look, Mia Chum Nien, ta look, mean ban, pinnit ampi, ruga tam dan, doi ptua ruga man ptua ampi, sakhe kam, robo dam badang rot vini, khong li jak pil, sapada ni, ruga sapada mun, ruga mun mun nong tiet, da kuat ban ni jay ampi, pol pa pol, da lup nai plau chet robo kuat, ta look ban, ពីនិតអំពីពីនិតឬក៏បានឃើញអំពីការប្រសិទ្ធិកម្មនេះដែរទេខ្ញុំបាទមិនបានឃើញដល់ផ្ទាល់នៅសកម្មភាពនេះទេពីព្រោះក្នុងរយៈពេលប្រហែល1អាទិត្យនេះខ្ញុំបានធ្វើបេសកកម្មនៅបរទេសប៉ុន្តែខ្ញុំបាទសូមបញ្ជាក់ថាមាន ករណីរបស់ដើមបណ្ដឹងសុនសុនពីរខ្លះដែរដែលបានដែលអង្គការខ្ញុំបាទបានធ្វើការជាមួយជាឧទាហរណ៍ដូចជាស្ត្រីជាពិសេសគាត់ដែលត្រូវបានគេធ្វើបាបរំលោភនៅក្នុងសម័យខ្មែរក្រហមដែលមិនត្រឹមតែជាការរំលោភទេថែមទាំងជាការធ្វើទារុណកម្ម ប្រវត្តិរបស់គាត់នេះគឺមានរយៈលក្ខណៈឈឺចាប់ហើយដែលគាត់មិនដែលបាននិយាយចេញចំពោះរឿងរ៉ាវដែលគាត់បានកើតទេពីព្រោះការនិយាយចេញនៅរឿងរ៉ាវនេះគឺវាមានលក្ខណៈមួយដែលឈឺចាប់ណាស់ចំពោះរូបគាត់ផ្ទាល់ជាពិសេសវាជាការលំបាកទៀតសម្រាប់គាត់នៅពេលដែលគាត់និយាយចេញមកហើយមិនមានអ្នកជួយគាំទ្រ ចឹងទេគាត់ក៏បានទទួលសេវាពីខាងយើងហើយយើងឃើញថាសញ្ញារបស់គាត់នឹងគឺមានលក្ខណៈដូចខ្ញុំបានរៀបរាប់ពីមុនគឺគិតវាមិនចង់និយាយអំពីរឿងរ៉ាវដែលគាត់កើតមានទេគាត់បានមានលក្ខណៈមួយដែលថាអស់សង្ឃឹមចំពោះអនាគតធ្លាក់ទឹកចិត្តហើយគាត់តែងតែយល់សប្តិអាក្រក់អំពីរឿងរ៉ាវដែលកើតមាន ហើយគាត់មិនចង់ជួបគេឯងគឺគាត់មានការភ័យខ្លាចហើយជាពិសេសប៉ះសិនបើឃើញនៅលក្ខណៈដែលស្រដៀងចំពោះរឿងរ៉ាវដែលគាត់ដូចជាមនុស្សដែលស្លៀកពាក់ខ្មៅជាឧទាហរណ៍ធ្វើឲ្យគាត់នឹងគឺមានការរន្ធត់ខ្លាំងមែនទែនខ្ញុំសូមអនុញ្ញាតកាត់លោកតែម្ដងទៅខ្ញុំចង់ចូលទៅករណីមួយនៃដើមបណ្ដឹងរដ្ឋវិញនេះដែលបានមកផ្ដល់សក្ខីកម្ម
ខ្ញុំសូមលើកឧទាហរណ៍ដូចជាករណីដើមបណ្ដឹងរដ្ឋវិន័យ2រូបគឺករណីដើមបណ្ដឹងរដ្ឋវិន័យយិនរំដួលហើយនិងករណីដើមបណ្ដឹងរដ្ឋវិន័យសេងស៊ីវថាដែលគាត់ជាជនរងគ្រោះក្នុងចំណោមអង្គហេតុដែលគាត់រងគ្រោះទៅទៀតគឺគាត់ត្រូវបានចម្លៀសចេញពីរំពេញហើយគាត់បានឃើញសកម្មភាពសាហាវនៅពេលដែលគាត់បានធ្វើដំណើរចេញពីភ្នំពេញត្រូវបានបង្ខំឲ្យចេញពីភ្នំពេញហើយមានទាំងការបង្ខំឲ្យចេញពីផ្ទះការបង្ខំឲ្យចេញពីគោលដៅដែលគាត់កំពុងនៅការទស្សនភាពដែលគាត់ឃើញមនុស្សស្លាប់តាមផ្លូវគាត់ជន់លើមនុស្សដែលស្លាប់គាត់ដើរឈឺជើងហើយគាត់រយៈពេលយូរដែលគាត់ត្រូវឆ្លងត្រូវធ្វើដំណើរតាមផ្លូវខ្ញុំជិះវៀងមិនលើកអំពីអ្វីដែលការឈឺការលំបាកការឈឺចាប់របស់គាត់ជាលំអិតទេពួកគាត់នៅសម័យនោះគាត់មានអាយុ9ឆ្នាំឬក៏11ឆ្នាំថាតើផលប៉ះពាល់នៃការជំនះទៅលើពួកគាត់ដែលជាកុមារនោះថាតើមានលក្ខណៈដាក់យ៉ាងដូចម្ដេចដែរហើយផលប៉ះពាល់នេះវាមានអ្វីដែលមានការបន្តមករហូតដល់ឥឡូវយ៉ាងណាដែរអ្នកជំនាញមកអត់តឆ្លើយតបសូមអញ្ជើញលោកមេធាវីកុបេ Thank you Mr. President. មេធាវីកុបេសូមអរគុណលោកប្រធានខ្ញុំជំទាស់ទៅលើសំណួរមួយនេះ It might be different if the lead co-lawyer would describe the trauma ខុសប៉ះសិនបើអ្នកជំនាញក៏និយាយអំពីការប៉ះទង្គិចផ្លូវចិត្តរបស់តាមរដ្ឋវិនិច្ឆ័យណាមួយហើយក៏អាចថាសួរថាតើអ្នកជំនាញរបស់អ្នកជំនាញបាទបបិសោតការប៉ះទង្គិចផ្លូវចិត្តនឹងវាត្រូវជាមួយបបិសោតឬក៏អនុទេប៉ុន្តែ the civil party has overcome អ្វីដែលនិយាយទៅទៅនឹងអ្វីដែលដើមមិនដឹងរដ្ឋប្រវេណីម្នាក់គាត់ឆ្លងកាត់គឺវាហាក់ដូចជាមិនជាការជួយទៅដល់សាក់សេគាត់ឆ្លើយទៅលើបញ្ហាទាំងអស់នេះទេព្រោះថា of the people suffer from post-traumatic stress ពេលនោះគឺអាចមានរបាយការណ៍បង្ហាញថាមានតែ10ទៅ 15% នៃជនរងគ្រោះដែលទទួលរងនៅវិបត្តិផ្លូវចិត្តក្រោយការប៉ះទង្គិចនោះទេ effects so ដូច្នេះហើយI think the lead co-lawyer should describe the trauma and then ask if this is a general pattern not describe whatever the specifics of a particular case is in the form of or the kind of case that is being received or has a particular case I think that is more appropriate Pinot to look away that Lok Kupe ban look chong krao ni is to go in the case that khnyom ban thua ni hai ប្រយមតោះនឹងសម្អាងហេតុនៃយមតោះរបស់មេធាវីកាពីក្តីលោកនួនជាគឺមានមូលហេតុត្រឹមត្រូវនឹងសមត្រូវបំផុតដូច្នេះអ្នកជំនាញមិនចាំបាច់ឆ្លើយតបទៅនឹងសំណួរដែលសួរចុងក្រោយដោយមេធាវីនាំមុខកម្លាំងដើមនឹងរដ្ឋនីនេះទេមេធាវីគប្បីគិតឡើងវិញហើយរៀបចំនៅសំណួរឲ្យបានសមរម្យសមត្រូវនៅទៅតាមស្ថានភាពនៃការតាំងសំណួរចំពោះអ្នកជំនាញរូបនេះអង្គជំរះសូមរំលឹកថាអ្នកជំនាញរូបនេះគាត់មិនបានមកអង្គុយស្ដាប់ការផ្ដោតថ្លែងរៀបរាប់អំពីទុក្ខសោកវេទនាស្ថានភាពជាឋានកម្មនិងសក្ខីកម្មរបស់ដើមបណ្ដឹងរដ្ឋបវិនីមួយចំនួនដែលអង្គជំរះបានផ្ដល់ឱកាសឲ្យគាត់ថ្លែងរៀបរាប់នៅក្នុងអំឡុងពេលសប្ដាហ៍កន្លងទៅទេឬក៏ដើមសប្ដាហ៍នេះទេអាចលោកអាចមានការគិតពីបញ្ហានេះឲ្យបានជាក់ច្បាស់បងប្អូនដូចនេះទេគឺពេលវេលារបស់លោកនឹងអាចអស់ដោយមូលហេតុការរៀបចំនៅសំណួររបស់លោកមិនសមត្រូវតាមការសិក្សារបស់លោកអំពីប្រភេទអំពីដើមបណ្ដឹងរដ្ឋវិញនេះក៏ដូចជាជនរងគ្រោះតើប្រភេទនៃតើជនរងគ្រោះដែលជាកុមារដែលរងនៅការជំនះនោះគាត់មានផលប៉ះពាល់ផ្នែកផ្លូវចិត្ត
យ៉ាងដូចម្តេចខ្លះបាទសូមអរគុណខ្ញុំបាទសូមបញ្ជាក់ថាក្នុងការជំនះចេញពីកន្លែងដែលគាត់ធ្លាប់រស់នៅចេញពីទីលំនៅគឺជាព្រឹត្តិការណ៍នៃការប៉ះទង្គិចផ្លូវចិត្តមួយដែលគ្រប់គ្រប់គ្នាបានជួបប្រទះទាំងមនុស្សចាស់ក៏ដូចជាកូនក្មេងអញ្ចឹងយើងឃើញថាប្រសិនបើការប៉ះទង្គិចនឹងវាកើតមានលើមនុស្សចាស់ប្រភេទនៃ trauma ការប៉ះទង្គិចនឹងវាធ្វើឲ្យគាត់នឹងមិនអាចទប់ទល់ដោះស្រាយចំពោះរឿងរ៉ាវដែលកើតមានទេអានឹងចំពោះមនុស្សចាស់ប៉ុន្តែបើសិនជាកូនក្មេងព្រឹត្តិការណ៍នឹងវាហាក់ដូចជារឹតតែធ្ងន់ធ្ងរទៀតពីព្រោះវាធ្វើឲ្យគាត់នឹងឃ្លាតឆ្ងាយពីទីកន្លែងដែលគាត់រស់នៅពីព្រោះថានៅពេលដែលយើងរស់នៅកន្លែងមួយនៅជាមួយក្នុងគ្រួសារមួយវាមានចំណងផ្លូវចិត្តមួយដែលកើតមានគេហៅ attachment ដែលកើតមានអញ្ចឹងនៅពេលដែលចម្លៀសចេញនឹងវាអាចកាត់ផ្ដាច់ពីចំណងទាំងនោះធ្វើឲ្យគាត់នឹងវាអាចបាត់បង់នៅឱកាសនៅក្នុងឧទាហរណ៍ថាការរកទទួលទាននៅពេលដែលគេចម្លៀសទៅដល់កន្លែងហើយគឺត្រូវធ្វើដំណើរដោយថ្មើរជើងដោយការលំបាកសពបែបយ៉ាងទៅដល់កន្លែងថ្មីដោយមិនមានជំរកហើយត្រូវបានជួនកាលត្រូវធ្វើគេរុនទិរណកម្មហើយបង្ខំឲ្យធ្វើការយ៉ាងលំបាកហើយបាត់បង់នៅមានការជឿស្កាត់ដោយមិនមានការថែទាំទាំងអស់ហ្នឹងគឺជាការប៉ះទង្គិចផ្លូវចិត្តដែលគាត់បានទទួលជួបប្រទះចំពោះកុមារការប៉ះទង្គិចផ្លូវចិត្តនេះគឺធ្វើឲ្យចក្ខុវិស័យរបស់គាត់ទៅអនាគតហ្នឹងគឺមិនបានច្បាស់មិនបានភ្លឺថ្លាដូចមនុស្សពេញវ័យឬក៏មនុស្សចាស់ទេអញ្ចឹងដោយសារការប៉ះទង្គិចនឹងផ្លូវចិត្តនឹងទៀតក៏អាចឲ្យបណ្ដាលឲ្យមាននៅវិបត្តិនៅក្នុងការលូតលាស់ខាងផ្នែកផ្លូវកាយនិងផ្នែកផ្លូវចិត្តដែរវិបត្តិក្នុងខែកលូតលាស់នឹងវាអាចមានផលវិបាកធ្ងន់ទៅទៀតទៅថ្ងៃអនាគតជាពិសេសគឺតាក់ទងទៅនឹងការទ្រុះនៅការទំនាក់ទំនងអញ្ចឹងគាត់អាចមានជំងឺ PTSD ដោយបាក់ស្បាតដោយមនុស្សចាស់ដែរគាត់អាចមានជំងឺវិបត្តិអកប្បកិរិយាគាត់អាចមានបញ្ហាគេហៅថា antisocial គឺវិបត្តិដូចថាជាដែលកាចដែលចូលចិត្តធ្វើបាបគេឯងអញ្ចឹងទៅហើយយើងសម័យមើលតទៅទៀតថាពួកគាត់ជាកុមារនៅសម័យខ្មែរក្រហមប៉ុន្តែនៅពេលឥឡូវគាត់ជាឪពុកម្ដាយរបស់គេហើយគាត់មានកូនចៅហើយយើងមើលថាអញ្ចឹងតើនៅពេលដែលគាត់មានបញ្ហាផ្លូវចិត្តខ្លួនគាត់ពីកុមារហើយគាត់ត្រូវបានគេជំនះទៅកន្លែងផ្សេងដែលគេដាក់នៅក្នុងមណ្ឌលកុមារធ្វើការបាបធ្វើបាបធ្វើទរណកម្មសពបែបយ៉ាងហ្នឹងអញ្ចឹងការដែលគាត់សពថ្ងៃគាត់អាចចិញ្ចឹមបីបាច់កូននៅក្នុងលក្ខណៈដែលគាត់ត្រូវបានចិញ្ចឹមអញ្ចឹងអាទាំងអស់ហ្នឹងវានឹងប៉ះពាល់បន្តទៀតទៅដល់កូនចៅគាត់ជំនាន់ក្រោយទៀតជាករណីដែលកុមារគាត់រងនឹងការជំនះដូចគ្នាហើយក៏បាត់បង់ឪពុកម្ដាយបងប្អូនសាច់ញាតិហើយនៅកំព្រាតែម្ដងថាតើមានលក្ខណៈដូចគ្នាដូចអ្វីដែលបងបានលើកដែរទេហើយបើមានអ្វីដែលខុសគ្នាសូមលោកបញ្ជាក់ផងបាទជាទូទៅលក្ខណៈជារួមការប៉ះទង្គិចផ្លូវចិត្តមានលក្ខណៈស្រដៀងគ្នាប៉ុន្តែចំណុចមួយដែលខុសគ្នាទៅលើកុមារដែលបាត់បង់ឪពុកម្ដាយនោះគឺមានលក្ខណៈធ្ងន់ធ្ងរពីព្រោះនៅពេលដែលត្រឡប់មកវិញពីរបបខ្មែរក្រហមពួកគាត់មិនមានអ្នកទីពឹងទេពួកគាត់បាត់បង់នៅការគ្រប់គ្រងខាងផ្នែកសង្គមហើយយើងបានឃើញថាមានការសិក្សាថាអ្នកដែលទទួលបាននៅការគ្រប់គ្រងខាងផ្នែកសង្គមច្រើននៅក្នុងសម័យខ្មែរក្រហមឬក៏ក្រោយសម័យខ្មែរក្រហមក្តីហ្នឹងគឺគាត់មានលក្ខណៈផ្លូវចិត្តប្រសើរជាងអ្នកដែលអត់មានការគ្រប់គ្រងខាងផ្នែកសង្គមគ្រួសារជាងគេបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ដែរថាគាត់មានលក្ខណៈទូទៅដូចគ្នាហើយប៉ុន្តែក៏លក្ខណៈដែលឡែកលើសពីអ្នកដែលមានឪពុកម្ដាយដែរខ្ញុំ
ញុំ លើក នេះ ដោយ សារ មាន ដើម ដង រត់ វិញ ម្នាក់ ចូល ក្នុង ករណី ហ្នឹង ថា តើ ហើយ ចង់ សួរ បច្ច័ន បន្តិច ថា តើ គាត់ អាច មាន អារម្មណ៍ នៅ ក្នុង ចិត្ត របស់ គាត់ ថា head away គាត់ ខុស ពី គេ គេ កើត មក មាន ម៉ែ ឪ ហើយ គាត់ គ្មាន ម៉ែ ឪ ហើយ តើ អារម្មណ៍ នឹង អាច នឹង មាន ផល អាច មាន ជា អេយ៉ាបត យ៉ាង ណា ខ្លះ ដែល ចេញ ពី អារម្មណ៍ របៀប នេះ បាទ យើង ឃើញ ថា គាត់ មាន វប្បធម៌ សេរី ច្រើន ហើយ គាត់ មាន ការ តូច ចិត្ត ចំពោះ ខ្លួន ឯង ច្រើន ចំពោះ បញ្ហា ដែល កើត មាន ចំពោះ គាត់ អញ្ចឹង លក្ខណៈ ទាំង អស់ នេះ វា អាច នាំ ទៅ រក ការ ធ្លាក់ ទឹក ចិត្ត ហើយ បើ យើង និយាយ ជា រួម ទៅ គឺ គាត់ អាច មាន ជំងឺ បញ្ហា ផ្លូវ ចិត្ត មួយ ដែល តាក់ទង ទៅ នឹង គេ ហៅ ថា grief ដូច ថា ការ កាន់ មរណៈ ទុក្ខ អំពី អ្នក ជា ទី ស្រឡាញ់ ដែល បាន ស្លាប់ ទៅ ហើយ យើង មាន ឃើញ ការ សិក្សា មួយ ថ្មី ថ្មី នឹង ដែរ ដោយ មជ្ឈ មណ្ឌល ប្រឆាំង អំពើ ទរណ កម្ម នៅ ទី ក្រុង បាក់ ឡង់ ហ្នឹង គឺ យើង ឃើញ ថា មាន រហូត ដល់ 14% នៃ អ្នក ដែល បាន ចូល រួម ក្នុង ការ សិក្សា នៅ ប្រហែល ជា 700 អ្នក គឺ មានបញ្ហា grief ហ្នឹង គឺ គាត់ តែង តែ នឹក ឃើញ អំពី ឪពុក ម្ដាយ គាត់ តែង តូច ចិត្ត អំពី រឿង រ៉ាវ ដែល កើត ឡើង ដោយ សារ គាត់ បាត់ បង់ ឪពុក ម្ដាយ តូច ចិត្ត ដោយ សារ គាត់ បាត់ បង់ ឱកាស មិន មាន អ្នក គ្រប់គ្រ ហើយ បញ្ហា ហ្នឹង តាក់ទង នឹង វប្បធម៌ សេរី នឹង ការ ធ្លាក់ ទឹក ចិត្ត ជាប់ ជា ប្រចាំ ខ្ញុំ នៅ ពី សំណួរ ទៀត តបមក ខ្ញុំ នឹង ផ្ទេរ ជូន សហការី របស់ ខ្ញុំ ចំពោះ អ្នក ដែល ត្រូវ បាន ចម្លៀស ហើយ ទៅ នៅ មូល ឋាន ហើយ បន្ទាប់ មក គាត់ កូន របស់ គាត់ ចេះ តែ ស្លាប់ មាន គាត់ មាន កូន ច្រើន ហើយ កូន របស់ គាត់ ចេះ តែ ស្លាប់ បណ្ដើរ ដោយ សារ មាន ជំងឺ ឬ ថា ដោយ សារ គេ ស្លាប់ ថា តើ ការ ប៉ះ ពាល់ ផ្លូវ ចិត្ត របស់ ម្ដាយ ដែល ទទួល រង នៅ អង្គ ហេតុ របៀប នេះ មាន លក្ខណៈ យ៉ាង ដូច ម្ដេច ដែរ តើ លោក អាច បញ្ជាក់ បាន ទេ បាទ ដោយ ខ្ញុំ បាន ជម្រាប អញ្ចឹង គឺ តាក់ទង ទៅ នឹង ការ បាត់ បង់ ចំពោះ គាត់ ប្រហែល ជា បាត់ បង់ លើស អ្នក ដតី ការ បាត់ បង់ ជា ទូ ទៅ បន្ថែម ទៅ លើ ទ្រព្យ សម្បត្តិ ទៅ លើ ឱកាស ទៅ លើ អ្វី សប បាន គាត់ បែប យ៉ាង គាត់ ថែម ទាំង ការ បាត់ បង់ ទៅ លើ អ្នក ជា ទី ស្រឡាញ់ ទៀត អញ្ចឹង ការ ដែល បាត់ បង់ អ្នក ជា ទី ស្រឡាញ់ នឹង វា អាច មាន ឥទ្ធិពល អាក្រក់ ទៅ លើ បញ្ហា ផ្លូវ ចិត្ត ជួន កាល វា អាច ធ្វើ ឲ្យ គាត់ នឹង មាន ចំណង ផ្លូវ ចិត្ត ជាមួយ អ្នក ដែល ស្លាប់ នឹង មិន ដាច់ ពី ព្រោះ កូន ជា ទី ស្រឡាញ់ ទាំង អស់ ដែល គាត់ មាន នឹង គឺ បាន ស្លាប់ អស់ ហើយ ធ្វើ ឲ្យ គាត់ នឹង អាច មាន អារម្មណ៍ ឯកោ ធ្វើ ឲ្យ គាត់ នឹង អាច មាន អារម្មណ៍ ធ្លាក់ ទឹក ចិត្ត តែង តែ នឹក ឃើញ ជា ប្រចាំ ដែល ធ្វើ គាត់ មិន អាច ដូច ថា ធ្វើ អ្វី នឹង បាន សម្រេច ដោយ សារ គាត់ នឹង តែង តែ មាន ចំណង ជនិច ចំពោះ អ្នក ដែល ស្លាប់ អញ្ចឹង អញ្ចឹង អា នឹង វា ជា ការ រំខាន នៃ ជីវិត នឹង សកម្មភាព នឹង អារម្មណ៍ របស់ គាត់ ជាប់ ជា ប្រចាំ បាទ សំណួរ ចុង ក្រោយ របស់ ខ្ញុំ ចំពោះ ប្រជាជន ដែល គាត់ រង នៅ ការ ចម្លៀស ដោយ បខំ ចេញ ហើយ បន្ទាប់ មក ពេល ដែល ទៅ ដល់ មូល ឋាន គាត់ រង នៅ ការ រើស អើង ដោយ គេ និយាយ ថា ជា អ្នក ថ្មី ហើយ មាន ការ ប្រព្រឹត្ត ទៅ លើ ពួក គាត់ ខុស ពី អ្នក ដទៃ ដូច ជា ធ្វើ ការ ជា ទម្ងន់ អី ជា ដើម ហើយ ឬ ក៏ គេ មិន និយាយ ជាមួយ ឬ គេ ធ្វើ បខំ ឲ្យ ធ្វើ ការ ធ្ងន់ ធ្ងរ ជា ដើម តើ មាន ផល ប៉ះ ពាល់ ផ្នែក ផ្លូវ ចិត្ត អ្វី ខ្លះ ចំពោះ ចម្ពោះ ប្រភេទ ជន រង គ្រោះ បែប នេះ បាទ ខ្ញុំ បាទ សូម បញ្ជាក់ ថា ការ ប៉ះ ពាល់ ផ្លូវ ចិត្ត នៅ ក្នុង សម័យ ខ្មែរ ក្រហម នឹង គឺ កើត មាន ចម្ពោះ ជា ទូ ទៅ ស្ទើរ តែ គ្រប់ មនុស្ស គ្រប់ គ្នា ហើយ នៅ ក្នុង សម័យ នោះ ដែល គេ បែង ចែក រវាង ប្រជា ជន ចាស់ ហើយ នឹង ប្រជា ជន ថ្មី នឹង គឺ ជា ស្ថានភាព មួយ ដែល ធ្វើ ឲ្យ ពួក គាត់ នឹង អាច នឹង រស់ នៅ ក្នុង ការ ភិតភ័យ ទៀត ពី ព្រោះ ថា នៅ ពេល ដែល គេ ចាត់ ទុក ថា គាត់ ជា ប្រជា ជន ថ្មី អញ្ចឹង គឺ ជា គោល ដៅ ដែល ត្រូវ បាន គេ តាម ដាន ជា គោល ដៅ ដែល ត្រូវ បាន គេ
thưa bab chỉ cô đau để trời bàn kê tầm lẹ cầm hòn chăng thưa quạt nông miền ca phật phây khai chia phần trăm chăng vì thưa quạt nông bắt băng nơi địch tha chia tạ sinh nhàn đại dương chỉ po rọt được nia hay trời tự ca bay chay hay trời tự ca tam đan nâng tam ca chập cầm hòn đầm bay rọt sầm lạp chao chăng khi miền ở rầm tha quạt bán ai bắt băng nơi tạ sinh nhàn hay ca bắt băng tạ sinh nhàn nâng cứ chia phần này mui này ca bắt từng cái lời chật ta bị pro quạt trời ca trời bàn kê địch tha phát chỉnh pi bánh ha sân công muối để bộ con mình ai rồi nơi đòi bán sóc miền sài phía miền sài mai cái này được cái đời anh bán sống với chị anh thích bánh bánh lục thà lục miền à rom thà tao về chia ca sân kê đồ bò lốc rư co còn là chia à rom thò mà đào bò lốc đây lục tia vô tại mặt đó ai từ lơ bắt bị sao hơi luôn khi bạn toa có chia nẹt để luôn nơi nông sản máy nó hơi để tập bàn kê bàn chay lẽ cả nãy chia bị chia chân thay để chết nên cứ chia rắm môi để nhom miến hơi nhom cất tha chân rong cột đặt tay tiết có miến là rắm đôi khi nên đây bạn lục thiên nhom bên trong sầm đuôi hoặc nhom trầm ní hay nhom sầm tề về tất cả chun สหการได้บอกให้ยังลงสมดุลประเทศอันยาท่านยังสมัครคนลงประเทศอันยาสมช่วยOui, merci, Monsieur le Président. Bonjour, Monsieur l'Expert. Je vais vous poser quelques questions. Je voudrais les baser sur votre pratique et votre expérience professionnelle avec des victimes, pas seulement avec des parties civiles, mais avec les victimes des Khmer Rouges que vous avez pu rencontrer en tant que patient. Je vais d'abord...comme une question de suivi, revenir sur un terme qui a été cité par vous et par mon confrère tout à l'heure, le terme de Baksbat. Est-ce que vous pouvez nous en dire plus sur ce terme-là ? Bat, som akun, pia tha Baksbat ni...យើងបកប្រែទៅជាភាសាអង់គ្លេសខ្ញុំសូមបកប្រែថា broken courage បានន័យថាសេចក្តីក្លាហានរបស់គាត់នឹងត្រូវបានបាក់នៅក្នុងវចនានុក្រមសម្ដេចសង្ឃជួនណាតបាននិយាយថាបាក់ស្បាត់នឹងគឺវាកើតមកពីពាក្យពីរពាក្យមួយថាបាក់ហើយនឹងពាក្យស្បាត់បាក់នឹងគឺជាការបាក់បង់ជាការបាក់បែកហើយស្បាត់នឹងគឺជារូបរាងជាការបាក់បែកនៅរូបរាងដែលមិនអាចត្រឡប់មកភាពដើមវិញហើយសម្ដេចសង្ឃជួនណាតក៏បានធ្វើយោងទៅការប៉ះទង្គិចផ្លូវចិត្តដែលគាត់ត្រូវបានបាក់ហើយនឹងនិយាយថាអារម្មណ៍ផ្លូវចិត្តនឹងគឺត្រូវបានបាក់បង់ហើយនឹងខូចខាតនឹងអញ្ចឹងគឺអានឹងគឺជាអត្តន័យជាទូទៅដែលខ្ញុំនិយាយទៅលើពាក្យបាក់ស្បាត់ប៉ុន្តែក្នុងផ្នែកចិត្តសាស្ត្រវិញពាក្យបាក់ស្បាត់នឹងគឺវាមានន័យជ្រៅជ្រះណាស់សម្រាប់រៀបរាប់អំពីទុក្ខលំបាកអំពីទរណកម្មអំពីការឈឺចាប់ផ្សេងផ្សេងដែលប្រជាជនកម្ពុជាយើងបានជួបប្រទះនៅក្នុងសម័យខ្មែរក្រហមហ្នឹងJe vous remercie, vous avez répondu à ma question suivante puisque vous liez ce syndrome à des victimes du régime des Khmer Rouges. C'était ce que je voulais vous demander. Je vais rentrer un peu plus dans des détails et toujours dans les questions de suivi. Vous avez dit tout à l'heure que certaines victimes ne souhaitaient pas parler des événements qu'elles avaient subis sous le régime des Khmer Rouges. Est-ce que vous avez rencontré des victimes qui vous ont expliqué qu'elles ne souhaitaient pas parler des crimes à leurs enfants? Et si oui, est-ce que vous pouvez nous dire les raisons pour lesquelles elles ne voulaient pas en parler? បាទសូមអរគុណជាញឹកញាប់
chun rong kru dai rong nơ ka pa tang kech phlai chat nung doy khnyom ban chamrieb chun mien sanya muoy doy keu sanya kech veh mon chang nyei mon chang chuop rư ko piphiasa ampi rueng rae dai kaat mien pi pruh ka piphiasa ka prachom mok chompu rueng rae nung ve thveu oy kot chheu chap bat chang keu kot ot chang nyei te chang pi pruh basan che kot ot chang nyei nung thveu oy kot nung mien lakana thu sral thveu oy kot nung laeng chheu chap chẳng hai ban quát chia chia chim chia viêng là hốt mình prom này dây ông pi rừng rải trong bát sông mà chạy tha bị chia chôn cam bị chia hạ đôi chim miên à sình nhà đại tẹt tôn tên nàng ca kịch về mình trăng này dây nó cứ tra ơn chieng chôn chết đọt tẩy tam ca sắc xa rồi bỏ đời giống tẹt tôn tên nàng chừng người plechet nơi khnông bật tê cào sừng kềm cứ chừng khinh tha bị chia chôn cam bị chia miên sình nhà này ca kịch về nó cứ tra ơn chieng chôn chết đọt tẩy tiệt chẳng hai ban là khiom sang kết khơn chư tu tới cứ bơ chi chân dương mần nhai ampi rương khmai ga hom te song bai ta nơ khnong krom krosa ko kwat mần chang nhai ampi rương rae nung dae hai tẹt tong chompuh neak chmngư vĩnh cứ prosan ba jeung mần suo prosan ba khiom mần suo ampi panha cứ kwat mần nhai chan dak khat bat pi pruh vi mien ka lombak hai chun kal tu bai chi jeung suo ko kwat mần ton nhai dae cứ kwat trâu ka chmnai pe velia krup kroan dambai oi kwat nung sầm rùa rầm, là hốt đặc quan năng ai, Klahan, Krupkron, đại ai quan ai như vậy, ông Pi rừng rải nông bản bạn. Oui, je vous remercie, mais de façon un peu plus approfondie, est-ce que certaines victimes ont exprimé le souhait de ne pas en parler spécialement à leurs enfants? En vous disant pourquoi c'était impossible d'en parler à leurs enfants éventuellement. Bạn các đại quát mình trong rịp rọp ông pi rừng rai nâng tìm mũi khi mà sẵn thàn bàn thà sảy nhà này ca bà thằng cách phá chất nâng thuở quát nâng cứ mình chọn rịp rộp hơi xô mình chạy tha nơi nông bà thê cam bà chơi chứ hát đôi chìa miên collective voice môi để tha thuở quát nâng mình chọn nì dây rương rai nâng nông tu tèm bà thê phí phố dân mơ tha mình xa miên bà chi chôn cam bà chơi chứ tư tới đài nì dây rịp rộp bà phí bà nhà nâng tê nâng tìm mùi tí phí nhóm chọn nì dây tha chúng ta có ai mình ở rộng tha và hai chia mình toàn ready mình toàn prong priệp cực khuôn để con có năng ai tự tuôn nơi bó đầm miền nâng rương rai tầng ổn nông ban bí bố có ai kết tha vì ai bà tầng kích tự lời con có rứa có ai dô tha con có ai nâng dô nơi ca cát lá nâng nông vị thi vầy mùi xây chẳng hay hai chị ai thua có nâng chia viên mình chân để dây ông phía rừng ra tầng nộp bàn. Merci. Toujours dans cette idée de ne pas parler, est-ce que vous avez rencontré des victimes qui vous ont expliqué qu'elles côtoyaient tous les jours des personnes qui avaient exercé les violences à l'époque et qu'elles ne pouvaient pas du tout évoquer avec ces personnes ce qui s'était passé? Khiom mon dal chuop chon rong kruoh dae nyei tha khoeng neak dae paprat chon dae dal thveu mo leu kot hai kot mon hien nyei te pontae khiom ban chuop lakana che chran dae kot mon hien nyei doy sa aich bandal mok pi rok sanya nang phong aich bandal mok pi ka phai khlaich phong ban som okkon ban. Je vous remercie. Je vais en venir au sujet spécifique des enfants.
qui ont vécu pendant le régime des Khmer Rouges. Nous avons entendu ici un certain nombre de personnes et puis nous avons lu quelques déclarations et constitutions de partie civile. Est-ce qu'il vous est arrivé de rencontrer des patients, des victimes du régime des Khmer Rouges qui étaient enfants à l'époque et qui vous ont expliqué qu'ils avaient dû jouer un rôle de dénonciation ou bien que les Khmer Rouges leur avaient demandé de dénoncer leurs parents? អ្នក ជំងឺ ដែល ទទួល សេវា ពី អង្គការ TPO ភាគ ច្រើន គឺ ជា អ្នក ដែល មាន វ័យ កុមារភាព នៅ ក្នុង សម័យ ខ្មែរ ក្រហម នោះ ហើយ ដល់ ពេល ឥឡូវ គឺ គាត់ នៅ ក្នុង វ័យ មួយ ដែល ជា ឪពុក ម្ដាយ ហើយ សូម បញ្ជាក់ ថា ដូច ខ្ញុំ បាន លើក អំពី លក្ខណៈ បាក់ ស្បាន ចឹង លក្ខណៈ broken carriage ចឹង នៅ ពេល ដែល គាត់ ជួប ត្រូម៉ា ហ្នឹង គឺ គាត់ ធ្វើ ឲ្យ គាត់ នឹង បាត់ បង់ នៅ សេចក្តី ក្លាហាន ហើយ បាត់ បង់ courage ហើយ នៅ ក្នុង ការ ធ្វើ អ្វី អ្វី ដើម្បី សិទ្ធិ របស់ គាត់ ដើម្បី បុព្វ ហេតុ របស់ គាត់ ប៉ុន្តែ ករណី ហ្នឹង អាច ផ្លាស់ ប្ដូរ ក្រោយ ពី គាត់ ទទួល បាន នៅ សេវា ជួយ ខាង ផ្នែក សុខភាព ផ្លូវ ចិត្ត វា អាច ជួយ សម្រាល នៅ ការ ភ័យ ខ្លាច របស់ គាត់ វា អាច ជួយ បង្កើន នៅ ទំនុក ចិត្ត របស់ គាត់ វា អាច ជួយ ឲ្យ គាត់ នឹង ក៏ មាន សេចក្តី សង្ឃឹម អញ្ចឹង យើង ឃើញ មាន បង ប្អូន មួយ ចំនួន ដែល គាត់ ប្រកែក នៅ ពេល ដំបូង គាត់ មិន ចង់ នឹង បែរ ជា ចង់ វិញ ក្រោយ ពី ឃើញ ថា មាន មូលដ្ឋាន គ្រប់ គ្រាន់ ដែល អាច ការពារ គាត់ នៅ ក្នុង ការ ឡើង ធ្វើ សកម្មភាព បាន នឹង ការ និយាយ អំពី ការ លំបាក ដែល គាត់ ឬ ក៏ ពុក ម្ដាយ បាន ជួប ផ្ទះ បាន Merci. Je vais essayer de parler de troubles peut-être un peu spécifiques concernant les enfants, si votre expérience professionnelle vous permet de nous dire quelque chose à ce sujet. Est-ce que vous avez rencontré des enfants de l'époque Khmer Rouge qui ont évoqué avec vous le fait que, au lieu d'être sous l'autorité de leurs parents, ils étaient sous l'autorité de l'encar? Et si oui, qu'est-ce qu'ils vous ont exprimé à ce sujet? Thank you, Mr. President. I've been listening for a while to the questions of the lead co-lawyer. And to be honest, although it's not my allotted of time, so maybe I shouldn't object, but I really have no idea what the relevance of these questions are. Either the questions are directed to the expert witness in his capacity as a treating psychiatrist or psychologist, and he could say something in general about the patients that he's treating, or he is asked questions as an expert, for instance, in respect of the article that he wrote, co-wrote in the Journal of Affective Disorders. Now we have just questions about him meeting people who may be victims or not. We have no idea about representativity. So I'm happy to listen to this, to the testimony, but it's completely irrelevant. Si je peux répondre, Monsieur le Président, je suis surprise de cette objection. Je pense qu'un expert est là pour témoigner non seulement sur ce qu'il a écrit, mais aussi sur son expérience professionnelle, sa pratique professionnelle. Cette personne est ici parce qu'elle a reçu un certain nombre de victimes du régime des Khmer Rouges, et je pense qu'il est tout à fait capable, cet expert, de répondre sur sa pratique professionnelle. Je pense même, en ce qui me concerne, que c'est plus intéressant, en tout cas de mon point de vue, que ses écrits. C'est d'ailleurs pour ça,
qu'aucun de ses écrits n'est placé sur l'interface aujourd'hui. Je pense que le travail de Bokot n'a pas été fait par le monde, mais le travail de Bokot n'a pas été fait par le monde dans l'interface de Bokot. អញមានគោលវិរៈជួននៅលោកជាក្រុមសង្កាត់ឡាវែងដើម្បីជាជួនលើសេចក្តីជំទាស់ដោយនិវិអន្តរជាតិការពីក្តីលោកនុជាលើសំណួរចុងក្រោយដែលធ្វើឡើងដោយសហមិត្តវិនៅមុខតំណាងដើមដឹងរដ្ឋបាលវិនីសូមអញ្ជើញMerci, Monsieur le Président. En fait, la Chambre souhaiterait porter la connaissance de l'avocat principal civil, qu'il serait sans doute utile d'être plus précis dans les questions posées à l'expert pour pouvoir évaluer effectivement l'impact auprès des victimes. La Chambre également précise l'intention de la défense de Nunchia, que bien évidemment, elle aura l'opportunité au cours de son propre interrogatoire de poser des questions précises ou des questions qu'elle souhaite poser afin de révéler la pertinence de la déposition de l'expert cet après-midi. Merci, Monsieur le juge. Je vais essayer de me conformer à ce que dit la Chambre, mais je pensais prendre tous mes exemples dans des exemples de choses qui avaient été entendues ici. Je vais essayer d'être plus précise. Nous avons entendu ici des personnes qui nous ont expliqué que les enfants étaient séparés de leurs parents, ce qui a été évoqué tout à l'heure, et qu'ils étaient placés sous l'autorité de l'ANCAR. Est-ce que vous pouvez nous dire si vous avez reçu des victimes qui vous ont dit cela, et si oui, ce qu'ils vous ont dit? បាទសូមអរគុណខ្ញុំបាទសូមបញ្ជាក់ថាមានអ្នកជំងឺជាច្រើនដែលពួកគាត់ទាំងអស់ហ្នឹងសិតតែនៅក្រោមការគ្រប់គ្រងរបស់អង្គការទាំងអស់សិតតែត្រូវបានបំបែកចេញពីក្រុមគ្រួសាររស់នៅក្នុងជំរំឃុំឃាំងកងកុមារឬក៏កងចល័តទាំងអស់ហើយពួកគាត់នឹងត្រូវបានអប់រំនៅវណ្ណោមនោគមវិជាដែលយើងគិតថាមិនគួរក្នុងការអប់រំចំពោះក្មេងៗឪពុកម្ដាយមិនមែនជាកម្មសិទ្ធិរបស់គាត់ទេគាត់ខ្លួនគាត់ជាកម្មសិទ្ធិរបស់អង្គការជាដើមហើយអញ្ចឹងគេបានអប់រំឲ្យពួកគាត់នឹងគឺស្ដាប់បង្គាប់អង្គការជាជាងស្ដាប់ឪពុកម្ដាយហើយមានអ្នកខ្លះរហូតដល់រាយការណ៍អំពីឪពុកម្ដាយជូនអង្គការទៀតដោយសារ
លក្ខណៈនឹងហើយដែលគេហៅថាជាការដែលពួកខ្មែរក្រហមបានលាងខួរក្បាលចំពោះពួកគាត់ហើយពួកគាត់ខ្លះមានវប្បធម៌សេរីខ្លាំងមែនតើចំពោះការដែលបានកាត់ឡើងនៅពេលនោះបាទអរគុណអ្នកជំនាញអរគុណខ្ញុំមេធាវីឥឡូវនេះដល់ពេលសម្រាប់ហើយអំពីប្រកាសសម្រាប់15នាទីចាប់ពីពេលនេះទៅរហូតដល់ម៉ោង 3:05 នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការហើយមន្ត្រីរដ្ឋបាលសាលាការនរមរលផ្ដល់កលៃសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សៃនិងអ្នកជំនាញដល់សាក់សៃរូបនេះដល់អ្នកជំនាញរូបនេះសម្រាប់នៅក្នុងឡុងពេលសម្រាប់ហើយនឹងឲ្យជាងគាត់ត្រឡប់មកកាន់កលៃផ្ដល់ហើយកម្មនៅក្នុងបន្ទប់សម្រាប់ការនេះវិញនៅវេលាម៉ោង 3:05 នាទីសម្រាប់ចុះសូមអញ្ជើញក្រោយចូល